សាងកម្មពីអីវិជាតិមុននេះអូបងប្រាប់រឿងមួយហ៎អឺក្រុមហ៊ុននេះអាចនឹងមានបញ្ហាមួយគឺគឺអាចនឹងមានបញ្ហាលុយកើនឡើងអត់ដែនកំណត់ហើយអាចនឹងមានបញ្ហាប្រជាជនយើងគ្រប់គ្រងអត់ដែនកំណត់ដូចគ្នា ហ្នឹងគាត់ ប្រសិនណាបើក្រុមហ៊ុននេះមានកូនប្រសារល្អដូចជាខ្ញុំ អត់ទេ អញអស់និយាយមក សាងកម្មពីអីវិជាតិមុននេះអូ ពេកហី អត់ពេលអញ្ចឹងចឹងពេកទៅគ្នានេះ Tiger ណៃដើរទៅតាមអ៊ីអ៊ីណា Tiger ដើរតាមអ៊ីអ៊ីកុំឲ្យថៃចាញ់ថតអ៊ីអ៊ីយល់ទេ Tiger Tiger អ្នកការពារកុំឲ្យថៃចាញ់ទៅថតមួយអ៊ី បងបងហ៎បងប្រាប់រឿងមួយហ៎អឺក្រុមហ៊ុននេះអាចនឹងមានមានបញ្ហាមួយគឺគឺអាចនឹងមានបញ្ហាលុយកើនឡើងអត់ដែនកំណត់ហើយអាចនឹងមានបញ្ហាប្រជាជនយើងគ្រប់គ្រងអត់ដែនកំណត់ដូចគ្នា ហ្នឹងគាត់ ប្រសិនណាបើក្រុមហ៊ុននេះមានកូនប្រសារល្អដូចជាខ្ញុំ អត់ទេបើសិនតែមានកូនផ្សារអញ្ចឹងប្រជាជនអត់ទិញបៃវ៉ាន់ខ្ញុំហ្មងគាត់ ហើយសូម្បីបងស្រីខ្ញុំហ្នឹងក៏ឥឡូវហ្នឹងដើរតាមខ្ញុំដែរឥឡូវលេងថតលេងអីហើយឮតែបងចង់ខ្លាចជាអឺកូនប្រសាអុកញ៉ាណាឥឡូវបងស្រីលេងបោះការងារចោលទាំងអស់នេះ ទៀតហើយអញអើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន បងប្អូនអរគ្នានៅក្នុងដៃរបស់ EE នេះគឺជា Alpha Fiber លទ្ធផលសម្រាប់ទម្ងន់មកពីប្រទេសកូរ៉េសុទ្ធ100%ហើយតម្លៃវិញកំពូលធូរថ្លៃមែនទែនបងប្អូនអរគ្នាតម្លៃត្រឹមតែ50000រៀលតែប៉ុណ្ណោះបងប្អូនអរគ្នាអាចប្រើប្រាស់បានទាំងបុរសនិងស្ត្រីតែម្ដងហើយសម្រាប់ទម្ងន់គឺមិនប៉ះពាល់ដល់សុខភាពហើយមានការទទួលស្គាល់ពីប្រទេសកូរ៉េក៏ដូចជាក្រសួងសុខាភិបាលផ្ទាល់តែម្ដងបងប្អូនអរគ្នាចង់ទិញបងប្អូនអរគ្នាអាចទំនាក់ទំនងតាមរយៈនៃគណនី Facebook ម៉ាក់អ៊ីអ៊ី ហើយឡើងតាមលេខទូរស័ព្ទខាងលើនេះបានបាទអរគុណច្រើន។